ប្រាប់អាវុធប្រអិនណោះនេះបាច់រាវុធណាបាច់រាវុធនេះប្រអិននេះដំរីក្បាល3ហើយនេះទៅកាលទីស្រីណាបាទបន្ទាយស្រី City of Women ណាបាទបន្ទាយមានន័យថាម៉េចអង់គ្លេសថា Citadel ណាបន្ទាយស្រីនេះវាស្រីដោយរឿងធនជ័យថាស្រីថាម៉េចសេរីណាសំស្ក្រឹតថាស្រីអញ្ចឹងបន្ទាយសេរីណាប៉ុន្តែនេះជាឈ្មោះហៅថ្មីទេបន្ទាយស្រីហ្នឹងណាឈ្មោះដើមនៃបន្ទាយស្រីនេះគឺត្រីភូវណៈមហេស្វរៈត្រីភូវណៈមហេស្វរៈណាឬក៏ស្រីណាស្រីភូវណៈមហេស្វរៈនឹងជាឈ្មោះសេវលឹងរបស់ព្រះសេវៈហើយតំបន់នៅប្រាសាទបន្ទាយស្រីនេះពីដើមគេហៅថាតំបន់អ៊ីស្វារពុរៈអញ្ចឹងអ៊ីស្វារពុរៈមានន័យថាម៉េចជាទីក្រុងរបស់ព្រះសេវៈអ៊ីស្វារៈហ្នឹងគឺអេសូណាឯបុរៈហ្នឹងមានន័យថាបុរីមានន័យថាទីក្រុងអញ្ចឹងពាក្យសំស្ក្រឹតបុរៈណាបុរៈឲ្យយើងពាក្យឥឡូវយើងហៅថាបុរីគឺមានន័យថាទីក្រុងឬទីប្រជុំជនណាទីប្រជុំជនឯប្រាសាទបន្ទាយស្រីនេះក៏សាងរជ្ជកាលស្ដេច2អង្គគឺរជ្ជកាលព្រះបាទជ័យវន្ទី5ហើយនិងរជ្ជកាលព្រះបាទរាជេន្ទ្រវរ្ម័នទី2ណាហើយសម្ពោធគឺនៅឆ្នាំ967ណានៃគ្រិស្តសករាជអញ្ចឹងឆ្នាំ900នៃគ្រិស្តសករាជមានន័យថាប្រាសាទនេះស្ថិតនៅក្នុងសតវត្សទីប្រមាណទី10ណាសតវត្សទី10ពាក់កណ្ដាលនៃសតវត្សទី10ក៏ប៉ុន្តែរជ្ជកាលស្ដេច2អង្គនឹងមែនប៉ុន្តែប្រាសាទនេះមិនមែនស្ដេចអ្នកកសាងទេណាអ្នកណាអ្នកកសាងគឺព្រះរាជគ្រូណាព្រះរាជគ្រូរបស់ស្ដេចដែលជាអ្នកកសាងណាព្រាហ្មណ៍និយាយទៅព្រាហ្មណ៍ណាព្រាហ្មណ៍អ្នកកសាងហើយរាជគ្រូនោះឈ្មោះថាយាចនវរហៈណាយាចនវរហៈគាត់ជាអ្នកកសាងប្រាសាទបន្ទាយស្រីនេះដើម្បីឧទ្ទិសដល់ព្រះសេវៈណាឧទ្ទិសដល់ព្រះសេវៈទីស្រីនេះមានអីពិសេសជាងគេគឺពណ៌ថ្មយើងឃើញពណ៌ខុសៗគ្នាបាទយើងមើលពណ៌ថ្មបើយើងចូលទៅក្នុងទៅយើងនឹងឃើញទៀតក៏ប៉ុន្តែពណ៌ថ្មវាប្រែប្រួលទៅតាមអាកាសធាតុភ្លៀងណានិងអាយុកាលព្រោះជាង1000ឆ្នាំហើយអញ្ចឹងបន្ទាយស្រីនេះគេលះសនាមថាប្រាសាទដែលមានពណ៌អីគេពណ៌ផ្កាឈូកហើយពណ៌ផ្កាឈូកហ្នឹងគឺជាអីគេពណ៌តំណាងឲ្យមនុស្សស្រីណា lady color ណាពណ៌ផ្កាឈូកណាបាទទន្ទឹមផ្កាឈូកគេមានផ្កាឈូកមានក្រហមហើយនឹងមានពណ៌លឿងមួយទៀតប្រាសាទបន្ទាយស្រីនេះជាប្រាសាទមួយដែលមានចម្លាក់ក្បូរក្បាច់រចនាវិសេសវិសាលជាងគេជាចម្លាក់យើងហៅថាចម្លាក់ស្នាដៃឯកណាបើប្រៀបធៀបនឹងចម្លាក់ផ្សេងទៀតទីស្រីចម្លាក់ល្អិតហើយជ្រៅល្អិតហើយជ្រៅរហូតដល់យើងខ្លះថាមិនមែនជាមនុស្សកសាងខ្លះថាជាទេពអីអញ្ចឹងណាហើយយើងនៅតែអាចកំបាំងថាមិនដឹងគេយកស្អីទៅចាក់គ្រូហងនឹងគេយកអីទៅឆ្លាក់ណាហើយអ្នកខ្លះគិតថាថ្មវាមុនទុនកាពិតថ្មអត់ទុនទេវាមិនដែលថ្មណាកាត់មកទុនទេណាថ្មវារឹងណាថ្មវារឹងហើយវាធ្ងន់ដោយពាក្យចាស់គេថាធ្ងន់លើថ្មក្រលើក្តីណាហ្នឹងហើយយើងមើលណាដោយក្រោយពីលោកគ្រូបានរៀបរាប់អំពីទេវកថាខ្លះមកយើងអាចយល់ពីទេវកថាខ្លះហ្នឹងពេលដែលយើងឃើញរូបចម្លាក់អញ្ចឹងឃើញរូបអ្នកណាគង់លើដំរីហ្នឹងឃើញទេអាហ្នឹងយើងបានរៀនគ្រាន់ឃើញយើងស្គាល់ហើយមែនទេបាទគង់លើដំរីក្បាល3ហ្នឹងជាអាទិទេពប្រអិនជាទេពអីគេគ្រប់គ្រងឋានសួគ៌ហើយនឹងជាទេពករន្ទៈហើយប្រអិនហ្នឹងឈ្មោះអីដំរីឈ្មោះអីដំរីរបស់ប្រអិនហ្នឹងគឺដំរីអៃរាវ៉ាន់ណាអៃរាវ៉ាន់បាទដំរីក្បាល3យើងកុំច្រឡំជាមួយរឿងព្រេងខ្មែរយើងធ្លាប់ឮរឿងព្រេងខ្មែរដំរីក្បាល3កណ្ដឹង3000ណារឿងដំរីក្បាល3កណ្ដឹង3000ហ្នឹងអាហ្នឹងជារឿងព្រេងរឿងនិទានណាតែនេះជាទេវកថាបើយើងរៀនអក្សរសិល្ប៍គេបែងចែកនៅក្នុងអក្សរសិល្ប៍ព្រេងកថាផ្សេងទេវកថាផ្សេងណានិទានកថាផ្សេងណាវាខុសគ្នាណាយល់ទេបាទអញ្ចឹងនឹងគឺប្រអិនណាគង់លើដំរីក្បាល3អៃរាវ៉ាន់ឯនៅទីក្រោមប្រអិនហ្នឹងជាអ្នកយាមទ្វារ
គ្រប់ទ្វារប្រាសាទអត់ដៃចោលទេមានតែមុខអត់មានខ្លួនមានតែមុខហើយនឹងដៃយើងឃើញនៅពីក្រោមដំរីឃើញហ៎ភ្នែកធំធំច្រមុះធំធំហើយមាត់ធំហ្នឹងជាទេពអីគេនៅក្នុងទេវកថាយើងហៅថាព្រះកាលណាកាឡាសំស្ក្រឹតថាកាឡាហ្នឹងជាទេពអីគេជាទេពនៃពេលវេលាមួយទៀតហៅព្រះកិត្តិមុខមានន័យថាមានតែមុខអត់ខ្លួននៅក្នុងរឿងទេវកថាប្រវត្តិរបស់ព្រះកាលហ្នឹងគឺវែងតែគ្រូអត់បាននិយាយទេណាប្រវត្តិគាត់មានតែមានមាត់ធំហ្នឹងគេថាស៊ីគ្រប់ទាំងអស់អាចស៊ីអីបានទាំងអស់ហើយស៊ីមិនជាទេពដែលស៊ីមិនចេះឆ្អែតរហូតដល់មូខ្លួនឯងស៊ីឃើញអត់មានខ្លួននេះដោយសារស៊ីខ្លួនឯងដល់ព្រះសេវៈសំណោះពេកធ្វើម៉េចយកឲ្យមកនៅយាមទ្វារអញ្ចឹងអ្នកណាចូលទ្វារគាត់អាចស៊ីបានមួយសេរីអញ្ចឹងបានដូនតាយើងយកព្រះកាលហ្នឹងមកដាក់ឆ្លាក់នៅលើស៊ុំទ្វារអញ្ចឹងជាទេពពេលវេលាមានន័យថាពេលដែលយើងឆ្លងកាត់ទ្វារម្ដងយើងអស់ពេលម្ដងហើយវាស៊ីពេលយើងមែនទេយល់ទេបាទដោយលោកគ្រូនេះចូលតាំងពីសក់មិនទាន់ស្កើឥឡូវសក់ស្កើបាត់ហើយដោយសារព្រះកាលហ្នឹងវាស៊ីណាយល់ទេបាទហើយយើងមើលក្បាច់នេះយើងហៅថារចនាបថបទីស្រីយើងមើលក្បាច់សសរពេជ្រ8ជ្រុងហើយមានលំអដោយការទូចហ្នឹងជាផ្ការរំដួលណាជាផ្ការរំដួលក្រពុំយើងនឹងឃើញហើយទីយើងនឹងឃើញហើយរំដួលក្រពុំអញ្ចឹងហេតុដូច្នេះហើយបានរដ្ឋាភិបាលជ្រើសរើសយកអីយកការរំដួលជាផ្ការតំណាងឲ្យជាតិដោយសារមានចម្លាក់ច្រើនណាស់នៅប្រាសាទបទីស្រីនឹងការរំដួលឥឡូវយើងចូលទៅទាំងអស់គ្នាហើយយើងអាចមើលណាគ្រូប្រាប់អាវុធប្អិនណោះនេះវជ្រាវុធណាវជ្រាវុធនេះប្អិននេះដំរីក្បាល3ហើយនេះព្រះកាលហើយនេះជាក្បាលអីគេនេះបាទនេះចុះនេះក្បាលអីgood best អញ្ចឹងមកខ្ជានាគក៏ដូចលោកគ្រូប្រាប់ហ្នឹងថាសត្វមកនៅក្នុងទឹកលេបសត្វអីក៏ពេលហ្នឹងមកខ្ជានាគប៉ុន្តែលេបនាគហើយខ្ជាមកវិញអញ្ចឹងក្បាច់នេះគឺនិយមមកខ្ជានាគណាបាទនេះគឺព្រះកាលឬក៏កាលការរំដួលបាទយើងមើលក្បាច់នេះការរំដួលបាទមានន័យថាជាអតិទេពនៃឃើញអត់ឃើញការរំដួលអត់នេះការរំដួលឃើញទេឃើញលយទេខាងលើនោះតបកការឈូកណាអញ្ចឹងមានការឈូកមានការរំដួលបាទហើយនេះយើងហៅថាផ្កាច័ន្ទណានេះផ្កាច័ន្ទបាទអញ្ចឹងគ្រាន់តែនេះមានផ្កា3ប្រភេទបាត់ហើយណាបាទនេះតបកការឈូកការរំដួលបាទហ្នឹងហើយតោះកាលពីម្សិលមិញលោកគ្រូបានបញ្យល់ទេវកថាដែលតាកតងទៅនឹងអវតាររបស់ព្រះវិស្ណុនៅប្រាសាទមេបុណ្យយើងភ្លេចនៅប្រាសាទមេបុណ្យខាងកើតណាអញ្ចឹងរឿងនេះដូចគ្នាយើងចាំទេដឹងថារូបអីទេដែលលោកគ្រូបញ្យល់នៅប្រាសាទមេបុណ្យណោះអវតារទី4របស់ព្រះវិស្ណុខ្លួនមនុស្សក្បាលបាសឹងអញ្ចឹងយើងហៅថាម៉េចឈ្មោះគាត់នរសិង្ហឬនរសិង្ហាតាមសំនៀងនៃសំស្ក្រឹតចូលយៈឈ្មោះអីយៈនៅពីក្រោមនេះយៈនេះឈ្មោះអីហេរណយៈកាសពុតែយើងមើលចម្លាក់នេះទៅយៈនេះមើលទៅមុខដូចអីគេដូចទេពមែនទេដូចទេវតាឯព្រះវិស្ណុដូចយៈណាបាទមែនទេបើយើងអត់ដឹងសាច់រឿងយើងនឹងច្រឡំថាខាងលើនេះជាយៈហើយខាងក្រោមនេះជាមនុស្សហើយយៈចាប់ស៊ីមនុស្សមែនទេបាទពេលខ្លះយើងឃើញភ្នែកដំបងយើងកុំទាន់ជឿអាភ្នែកខ្លួនឯងណាបាទហ្នឹងហើយឃើញភ្លាមកុំជឿផ្លែតគេថាឃើញភ្លាមកុំទាន់ស្រឡាញ់ផ្លែតណាមើលឲ្យជាក់សំញាក់អញ្ចើមណាហ្នឹងហើយប្រពន្ធទាន់ផើមកុំឲ្យរកខ្ជុងណាអូខេពាក្យចាស់ថាអញ្ចឹងណាបាទអញ្ចឹងយើងដឹងសាច់រឿងនេះអវតារទី4ណាបាទនរសិង្ហសម្រាប់យៈហេរណកាសពុហើយយៈហេរណកាសពុនេះទទួលពរប្រមាណពីព្រះព្រហ្មនេះពរអីខ្លះហើយណាចាំគ្រូ5សិលមិញហ៎ស្លាប់មិនស្លាប់ណាមិនស្លាប់លើដីហ្នឹងមិនស្លាប់ដោយសារអីមនុស្ស
សម្លាប់ដោយសារទេពដោយសារសត្វហើយមិនស្លាប់ដោយសារអាវុធមែនទេហើយមិនស្លាប់ដោយសារអីទៀតបណ្ដាខាងលើខាងក្រោមខាងអីអាគារណូហើយពេលវេលាមែនទេបាទអញ្ចឹងហើយបានអវតារព្រះវិស្ណុទម្រង់ជាខ្លួនមនុស្សក្បាលតោយើងហៅថានរៈសឹងហ្នឹងបាទសម្រាប់អាយៈហិរញ្ញកសិពុនេះបានទោះតែជ្រើសរើសពេលវេលាណាមួយដែរត្រឹមត្រូវហើយរយគេរចំណុចខ្សោយឲ្យឃើញសិនណារចំណុចខ្សោយឲ្យឃើញសិនបានសម្រាប់អាយៈនេះបានបាទអញ្ចឹងអវតាររបស់វិស្ណុមានទាំងអស់ប្រមាណគឺ10អញ្ចឹងនេះ